បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការណែនាំទៅកាន់បងប្អូនទាំងអស់គ្នាឲ្យស្គាល់នៅ app របស់ខ្មែរយើងមួយទៀតបាទសម្រាប់ app នេះគឺបងប្អូនទាំងអស់គ្នាងាយស្រួលក្នុងការរកលុយមែនតើបាទដោយសារអីការរកលុយជាមួយនឹង app មួយនេះក្នុងមួយថ្ងៃគឺគេមិនកំណត់បងប្អូនទាំងអស់គ្នារកបានប្រមាណទេសំខាន់ថាតើបងប្អូនទាំងអស់គ្នានឹងមានពេលវេលាប្រមាណសម្រាប់លេងជាមួយនឹង app មួយនេះសម្រាប់ app មួយនេះគឺល្អមែនតើបាទសម្រាប់ខ្ញុំគិតណាបាទឥឡូវនេះគឺបងប្អូនទាំងអស់គ្នាប្រហែលជាឃើញហើយបាទគឺខ្ញុំមានទឹកប្រាក់$31.68សេនហើយចំនួនទឹកប្រាក់នេះគឺខ្ញុំអាចធ្វើការដកចេញបានហើយតាមពិតសម្រាប់ app មួយនេះគឺត្រឹមតែ$10ទេណាគឺបងប្អូនទាំងអស់គ្នាអាចធ្វើការដកទឹកប្រាក់នេះចេញបានហើយណាឥឡូវហ្នឹងគឺដោយសារតែពេលនេះខ្ញុំចង់ធ្វើវីដេអូបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះសិនបាទបន្ទាប់មកវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយចេញពី app នេះតែម្ដងបាទហើយសម្រាប់បងប្អូនដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំទេសូមបងប្អូនទាំងអស់គ្នាជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីៗដែលពាក់ព័ន្ធទៅលើគន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយជាមួយនឹង app ឬក៏ជាមួយនឹង website ផ្សេងៗជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង Channel មួយនេះបាទឥឡូវបងប្អូនទាំងអស់គ្នាមុននឹងខ្ញុំធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាថាតើ app មួយនេះជា app របស់ខ្មែរនេះយើងអាចលេងដោយរបៀបណាតើយើងត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលុយខ្លះហើយយើងដកលុយនឹងទៅកាន់ wallet ណាខ្លះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាក្នុងពេលបន្តិចទៀតបាទប៉ុន្តែពេលនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះសិនបាទសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះណាបងប្អូនទាំងអស់គ្នាអាចមើល link នៅខាងក្រោមវីដេអូបានឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែមើលវីដេអូរបស់ខ្ញុំហើយណាកំពុងតែមើលវីដេអូរបស់ខ្ញុំបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវចុចកន្លែងនេះបាទកន្លែងសញ្ញាបាញ់ព្រួញបាញ់ចុះក្រោមណាបាទចុចនៅលើនឹងមកបាទនៅពេលដែលចុចបងប្អូនទាំងអស់គ្នានឹងឃើញនៅត្រង់ចំណុចនេះបាទគឺខ្ញុំដាក់ថាចុចលើ link ដើម្បីចុះឈ្មោះបាទបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើនឹងមកបាទចុចនៅលើនឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅលើ link របស់ខ្ញុំគឺបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះតែម្ដងបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការបំពេញនៅព័ត៌មានមួយចំនួនបាទហើយសម្រាប់ព័ត៌មានទាំងអស់នេះគឺបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការបំពេញបាទឥឡូវខ្ញុំឧទាហរណ៍បាទឥឡូវនេះគឺជាកន្លែងបំពេញឧទាហរណ៍ថាកន្លែងនេះគឺគេដាក់ថា username គឺជាឈ្មោះរបស់បងប្អូនទាំងអស់គ្នាត្រូវតែធ្វើការដាក់ដោយពុំចាំបាច់ធ្វើការដកឃ្លាទេណា username នេះគឺត្រូវតែមានការចងចាំដោយខ្លួនឯងឥឡូវខ្ញុំឧទាហរណ៍តែម្ដងបាទនេះគឺជាអ្វីដែលខ្ញុំបានធ្វើការចុះឈ្មោះហើយខ្ញុំបានបំពេញរួចរាល់អស់ហើយបងប្អូនគ្នាប្រហែលជាបានឃើញហើយបាទនេះគឺ username ខាងក្រោមនេះគឺ email បាទ email address បងប្អូនគ្នាខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងស្គាល់ហើយបាទបន្ទាប់មកខាងក្រោមគឺជា password បាទ password ហ្នឹងគឺជា password របស់ email ហ្នឹងឬក៏ password ដែលបងប្អូនគ្នាដាក់ដោយមានការចងចាំដោយខ្លួនឯងណាសម្រាប់ email សម្រាប់ password ណាបាទហើយខាងក្រោមមួយទៀតគឺជា password ដដែលបាទអញ្ចឹងមានន័យថា confirm password ហ្នឹងគឺគេឲ្យយើងបំពេញ password ខាងលើនេះយកមកបំពេញនៅខាងក្រោមម្ដងទៀតអញ្ចឹងសរុបមកបាទសរុបមកខាងលើគឺ username បាទបន្ទាប់មកគឺ email បន្ទាប់មកទៀតគឺ password បន្ទាប់មកទៀតគឺជា password មួយទៀតបន្ទាប់មកបងប្អូនគ្នាត្រូវតែចុចនៅកន្លែងនេះបាទកន្លែងនេះណាបាទយើងរើសយកយើងចុចលើ gender មកបើសិនជាបងប្អូនគ្នាភេទប្រុសយើងដាក់មក male មកបាទបើភេទស្រីយើងរើសអានេះណាបើភេទស្រីណាបាទយើងដាក់ female មកបន្ទាប់មកបងប្អូនគ្នាចុច crease ណាយើងចុច crease មកបាទបន្ទាប់ពីចុច crease ហើយបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើពាក្យថា let's go បាទយើងចុចត្រង់ចំណុចហ្នឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ tab មួយទៀតបាទនេះគឺជា tab ថ្មីដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើការបំពេញនៅរូបថតរបស់បងប្អូនទាំងអស់គ្នាហើយសម្រាប់ការបំពេញរូបថតដាក់រូបថតណាបងប្អូនគ្នាគ្រាន់តែចុចនៅលើនឹងមកបាទនៅពេលដែលយើងចុចនៅលើរូបថតបងប្អូនគ្នាគឺត្រូវតែធ្វើការរើសនៅរូបមួយដើម្បីយកមកដាក់ណាសម្រាប់ខ្ញុំបានធ្វើការបំពេញនៅរូបរបស់ខ្ញុំរួចហើយបាទបន្តមកទៀតបងប្អូនគ្នាគ្រាន់តែចុចនៅលើប៊ូតុង save និង continue ណាយើងចុចកន្លែងហ្នឹងមក
បាទបន្តមកទៀតបងប្អូនអរគ្នានឹងចូលមកកាន់ tab ទី2ណា tab ទី2 tab ទី2គឺជា tab មួយដែលយើងត្រូវធ្វើការបំពេញឈ្មោះនិងទីក្រុងរបស់យើងហើយបាទឥឡូវបងប្អូនអរគ្នាប្រហែលជាឃើញនេះឥឡូវខ្ញុំនឹងបង្ហាញតែម្ដងបាទនេះគឺជាអ្វីដែលខ្ញុំបានធ្វើការបំពេញរួចហើយហើយខាងលើគឺជាឈ្មោះខាងក្រោមគឺជាតកូលតាំងពីទៅនៅត្រង់ចំណុចនេះឈ្មោះនិងតកូលដាក់ខាងណាមុនក៏បានហើយមិនជាបញ្ហាទេណាខាងលើតកូលក៏បានខាងក្រោមឈ្មោះក៏បានបាទគឺយើងអាចធ្វើការផ្លាស់ប្ដូរបានមិនជាបញ្ហាទេបន្តមកទៀតបងប្អូនអរគ្នាត្រូវធ្វើណាកន្លែងដែលបងប្អូនអរគ្នាត្រូវធ្វើគឺកន្លែងនេះបាទគឺ country នេះ country គឺយើងត្រូវធ្វើការរើសនៅប្រទេសកម្ពុជារបស់យើងបាទអញ្ចឹងបងប្អូនអរគ្នាគ្រាន់តែចុចនៅលើពាក្យថា country ហ្នឹងមកបាទនៅពេលដែលយើងចុចលើ country បងប្អូនទាំងអស់គ្នានឹងឃើញនេះឃើញទេបាទនេះគឺជាប្រទេសជាច្រើនដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការរើសណាត្រូវធ្វើការរើសសម្រាប់ប្រទេសយើងគឺយើងរើសយក Cambodia បាទហើយបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការរើសនៅប្រទេសកម្ពុជារបស់យើងនេះបងប្អូនទាំងអស់គ្នាប្រហែលជាឃើញហើយគេដាក់ Cambodia ណាយើងគ្រាន់តែយកម្រាមដៃរបស់យើងចុចនៅលើនឹងមកគឺបងប្អូនអរគ្នាបានបំពេញនៅប្រទេសកម្ពុជាយើងរួចហើយបាទនេះគឺយើងបានធ្វើការដាក់នៅប្រទេសកម្ពុជារបស់យើងរួចហើយបាទឥឡូវចំណុចដែលយើងត្រូវធ្វើចុងក្រោយណាបាទគឺជាចំណុចដែលយើងត្រូវធ្វើការដាក់នៅថ្ងៃខែឆ្នាំកំណើតរបស់យើងបងប្អូនអរគ្នាប្រហែលជាឃើញហើយគឺគេដាក់ថា birthday បាទសម្រាប់នៅត្រង់ចំណុចនេះបងប្អូនអរគ្នាត្រូវធ្វើការបំពេញដោយគ្រាន់តែចុចកន្លែងនេះណាបាទថ្ងៃខែហ្នឹងយើងចុចខែមកគឺបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការរើសនៅខែរបស់បងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃខែឆ្នាំកំណើតបងប្អូនទាំងអស់គ្នានឹងដឹងហើយយើងបើសិនជាយើងមិនចេះអង់គ្លេសទេបងប្អូនទាំងអស់គ្នាចេះតែដាក់ទៅក៏បានដែរណាយើងអាចចុច tick មួយមកបាទ tick នៅត្រង់ចំណុចណាមួយមកបាទហើយបន្ទាប់ពីយើងរើសរួចហើយយើងចូលមកកន្លែងឆ្នាំវិញសម្រាប់កន្លែងឆ្នាំនេះគឺចឹងដែរបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើនឹងមកគឺវានឹងបង្ហាញទម្រង់បែបនេះដដែលប៉ុន្តែជាលក្ខណៈឆ្នាំណាបាទហើយសំខាន់នៅកន្លែងថ្ងៃខែឆ្នាំកំណើតដូចជាឆ្នាំអញ្ចឹងគឺយើងត្រូវធ្វើការដាក់ឲ្យបានលើសពី18ឆ្នាំណាយើងអាចធ្វើការរើសមក1900ប្រមាណអីហ្នឹងយើងចុច select មួយមកណាបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការរើសនៅឆ្នាំរួចហើយបងប្អូនទាំងអស់គ្នាក៏ត្រូវតែធ្វើការរើសថ្ងៃបាទរើសថ្ងៃយើងអាចគ្រាន់តែចុច select ទៅលើថ្ងៃណាមួយដែលបងប្អូនទាំងអស់គ្នានឹងចង់ដាក់មកឬក៏ថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនអរគ្នាអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតបន្ទាប់ពីយើងបំពេញខែឆ្នាំហើយយើងត្រូវតែយកម្រាមដៃរបស់យើងចុចនៅលើបាទថ្ងៃទៀតណាបាទបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលកាន់ទម្រង់មួយទៀតបាទនេះគឺជាទម្រង់ដែលយើងបានធ្វើការបំពេញនៅថ្ងៃខែឆ្នាំកំណើតទទួលបានជោគជ័យហើយណាបាទឥឡូវព័ត៌មានរបស់យើងបានធ្វើការបំពេញរួចរាល់អស់ហើយអ្វីដែលយើងត្រូវធ្វើយើងគ្រាន់តែចុចនៅលើពាក្យថា save និង continue នេះគឺជា step ចុងក្រោយហើយនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថា save និង continue មកគឺបងប្អូនទាំងអស់គ្នានឹងចូលទៅកាន់បាទ app របស់យើងឬក៏ website របស់យើងតែម្ដងបាទឥឡូវខ្ញុំនឹងបង្ហាញនៅក្នុងទម្រង់នៃ website របស់យើងតែម្ដងបាទឥឡូវនេះយើងចូលមកកាន់ទម្រង់នៃ website របស់យើងវិញហើយបាទឥឡូវខ្ញុំនឹងធ្វើការបង្ហាញឥឡូវយើងចូលមកកន្លែងនេះសិនបាទយើងចូលមកនេះនៅពេលដែលបងប្អូនទាំងអស់គ្នាចុះឈ្មោះរួចរាល់ណាបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះហើយឥឡូវនេះយើងអត់មានអីត្រូវពិបាកទេការរកលុយជាមួយនឹង app របស់ខ្មែរយើងមួយនេះដោយគ្រាន់តែបងប្អូនទាំងអស់គ្នាយកយើងចុច like មកបាទយើងចុចអញ្ចឹងណាបាទហើយសម្រាប់ like មួយហ្នឹងដូចជាបាន10ពិន្ទុបាទដូចជា comment ដូចជា post រូបគឺយើងទទួលបាន100ពិន្ទុណាទទួលបាន100ពិន្ទុឥឡូវខ្ញុំនឹងធ្វើការបង្ហាញទីសិនសម្រាប់បងប្អូនដែលចង់យក link ទៅណែនាំទៅកាន់មិត្តភ័ក្តិបន្ថែមទៀតណាឬក៏យើងចូលទៅមើលចំនួនលុយដែលយើងទទួលបានឥឡូវបងប្អូនអរគ្នាត្រូវកន្លែងមើលកន្លែងនេះកន្លែងក្បាលមនុស្សហ្នឹងយើងចុចនៅលើហ្នឹងមកបាទគឺជា profile របស់យើងហើយណាបាទបន្ទាប់មកទៀតបងប្អូនអរគ្នាត្រូវចុចនៅលើពាក្យថា general setting បាទយើងចុចលើ general setting ហ្នឹងមកបាទបន្ទាប់មកបងប្អូនអរគ្នាចុចកន្លែងសញ្ញាពួញបាញ់ទៅវិញហ្នឹងយើងចុចទៅវិញទៅហើយយើង scroll ឡើងមកលើតិចមកយើងឥឡូវខ្ញុំនឹងបង្ហាញនៅចំនួនទឹកលុយសិនណាយើងមើលកន្លែងនេះចុចកន្លែងហ្នឹងមកបាទនេះគឺជាចំនួនទឹកលុយរបស់យើងគឺមាន$31.69សេនណា$31.69សេនបាទឥឡូវបន្ទាប់មកទៀតកន្លែងហ្នឹងសម្រាប់បងប្អូនដែលចង់ដកលុយយើងចុចកន្លែងនេះដើម្បីធ្វើការរើសនៅ wallet យើងអាចធ្វើការដកចូលទៅកាន់ PayPal ឬក៏ដកចូលទៅកាន់ bank របស់យើងណាបើសិនយើងចុចលើ bank យើងចុចទម្រង់ហ្នឹងមកគឺនឹង load ហើយណាយើងអាចធ្វើការបំពេញបានអូខេឥឡូវខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអរគ្នាអាចធ្វើការរើសនៅយកនៅ link របស់យើងដើម្បីទៅកាន់ណែនាំទៅកាន់មិត្តភ័ក្តិបន្ថែមទៀតណាបាទយើងចុចនៅលើពាក្យថា My Affiliate មកបាទយើងចុចលើនឹងមកបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះ
ឃើញទេយើងយកម្រាមដៃរបស់យើងសង្កត់លើនឹងមកបាទយើង copy ណាយើងអាចយក copy ទៅហើយ copy ហើយយើងអាចយកទៅ share ចូលទៅកាន់ social media ផ្សេងៗជាច្រើនទៀតសម្រាប់មិត្តភ័ក្តិរបស់យើងណាយើងអាចយកទៅណែនាំទៅកាន់ពួកគាត់ទៅហើយសម្រាប់ការណែនាំមិត្តភ័ក្តិក្នុងកំឡុងពេលនេះគឺយើងទទួលបាន20សេនណាសម្រាប់ការណែនាំមិត្តភ័ក្តិម្នាក់បាទហើយសម្រាប់ការរកលុយជាមួយនឹង app មួយនេះគឺគេអត់កំណត់រយៈពេលទេបងប្អូនទាំងអស់គ្នាអាចចុច like ឬក៏ចុច comment ហ្នឹងតាមចិត្តបងប្អូនទាំងគ្នាមួយថ្ងៃ24ម៉ោងនេះណាយើងអាចធ្វើការរកបានណាមិនអញ្ចឹងបងប្អូនទាំងគ្នាខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងយល់ពីអ្វីដែលខ្ញុំបានធ្វើការបង្ហាញឬក៏ខ្ញុំបាននិយាយទៅនេះហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងសម្រាប់វីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងហើយខ្ញុំក៏បានសួរទៅខាង app ដែរគាត់ថាការដកលុយគឺបានពិតប្រាកដការដកលុយចាប់ពី2ថ្ងៃទៅ3ថ្ងៃគេអាចនៅពេលដែលយើងធ្វើការស្នើក្នុងការដកលុយណាបាទគេនឹងធ្វើការពិនិត្យទៅលើ account របស់យើងថាតើ account របស់យើងហ្នឹងបាទមានបញ្ហាអីឬក៏អត់អញ្ចឹងសម្រាប់ការចុះឈ្មោះយើងមិនអាចយកទូរស័ព្ទដៃយើងហ្នឹងឬក៏យើងប្រើនៅក្នុង IP តែមួយទេណាសម្រាប់ app នេះគឺចាប់ IP ណាគឺចាប់ IP បងប្អូនគ្នាមិនអាចធ្វើអញ្ចឹងបានទេមិនអាចចុះឈ្មោះដោយប្រើ IP តែមួយបានទេបងប្អូនគ្នាហើយសម្រាប់ការលេងជាមួយ app មួយនេះគឺយើងមាន2វិធីទី1គឺបងប្អូនគ្នាអាចប្រើតាមរយៈ website ទី2គឺបងប្អូនគ្នាអាចធ្វើការ download ដំឡើង app មកប៉ុន្តែបើតាមចិត្តខ្ញុំចង់បញ្ជាក់ប្រាប់ថាកុំចាំបាច់ប្រើ app អីបាទកុំឲ្យធ្ងន់ memory ទូរស័ព្ទអញ្ចឹងណាបើយើងប្រើតាមរយៈ website អញ្ចឹងមកគឺល្អមែនតើបាទគឺល្អមែនតើឥឡូវបើសិនជាសម្រាប់នេះវិញបាទសម្រាប់បងប្អូនដែលចង់ប្រើតាមលក្ខណៈ app ណាឥឡូវខ្ញុំនឹងបង្ហាញតែម្ដងបាទបងប្អូនគ្នាអាចចូលទៅកាន់ Play Store បាទបន្ទាប់មកយើងគ្រាន់តែចុចលើប៊ូតុង search ហើយយើងគ្រាន់តែ search នេះឃើញទេនេះខាងលើហ្នឹងបាទ Camfect ហ្នឹងបាទបន្ទាប់មកបងប្អូនគ្នានេះឃើញទេនេះកន្លែងនេះខាងកណ្ដាលហ្នឹងបាទគឺ Camfect ហ្នឹងបាទបងប្អូនគ្នាអាចធ្វើការដំឡើងបានហើយបំពេញតែ username របស់យើងនិងបំពេញនៅ password ដែលយើងបានដាក់មកគឺជាការស្រេចហើយបាទឥឡូវបងប្អូនគ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះតែម្ដងសម្រាប់វីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបន្ថែមទៀត